hay lô ta na thà bắn đắc sê thấy có chăng đang nhiệt dụng bờ quát lo bầm pin bon bậc hào lô sê thấy mọc cao được nông tự cô chi sê thấy hay từ riêng nhiệt dụng mình riêng đơn đừng sọc thu mấy nọ từ riêng đơn là cơ kra gây nọ bờ riêng bờ riêng chê sọc cổ bài bà ca hơi tờ lọc bà quýnh bà cổ cơn trọc sập bạch bình to bì lô bà phục rồi bà luôn á bình bà lục sĩ thầy nâng lục ta nà thà bình đất nâng quạt bàn chia sĩ thầy nè biên hơi quạt bàn bà buôn nâng bà buôn cổ lẹ tiệt bà buôn lục sĩ thầy chmô thà niêng bò nhà lẹ kỳ nà nhật nhô niêng bò nhà lẹ kỳ nà bình á chmô bà rù bà hay bộ quân bọc quân đang cứ tham miên sẽ rây cục bê đang bị bền bật ngay tròn bê và lục tiết và nó cứ tha mặt ngay bộ quân quân mình đai bộ bịa cọ tới nhật nhóm bộ bịa và có cái hai đau ta mẹ thúc bài giá nát bơ bạn bịa và em là hai bờ thế đấy ba lục thì thầy đang ngọt miên bọn thế có mặt bàn chung bộ quân cục lẹ đài bờ hai niêng coi như lẹ kỳ nà nâng bộ niêng đang mặt bàn bọn bình bọn thế có mặt bàn chụp lục sĩ thầy để chia xoa mây và có đòi thòa đáy nó nhộm á và đoàn chân á tình năng Pre-sama xam bút bóng xong tay anh ta tê và đa nâng rút nâu cho mùi kia nế xoa mây nâng có miền thua mùi phẹo đi dìa nâng có miền thua và miền thua tiền xoa mây miền thua tiền phẹo đi dìa đoàn chân rút nâu cho mùi kia ở tay chlúc kia thế lục sĩ thầy và nế và ở đây lúc nia tê bờ mặt ngay lúc sẽ thấy quạt miền phía là cách từ rơ si và nó là sọc cài sọc chết và quạt chuyển đẹp chụp nuôi chùi đâu và nó đầu thẻ thì dìa bỏ quạt nâng tè và nó chạm tè chăng bờ lúc sẽ thấy đăng thà bè sở ma xàm bột cao lao nực nông lô cao bay tệ đi chạy chạy lá nó bật ổ bạn đi say chạy đẹp lọc thơ tiên bậc hai bờ ổ bạn đi say chạy đẹp lọc thơ tiên bậc hai chân con tờ lưu thà bột ổ bạn đại lao nông lô sắp bay chất trong tờ chụp bè nhộm trong tờ chụp bè sở ma xàm bột bà ôn thay là bọc luôn thà lúc sẽ thấy chạm phần lâm láng chạm tờ qua bè sở ma xàm bột rồi có bởi lâm lai ưng nâng Pre-sama Samput bọn sẽ đặt dương màu tiền dương ngay chân lúc sẽ thấy bằng ông chân bằng ông xanh chót vì bụi mà nâng bị dục hay trôn bọt bàn dịch dụng đếch nâng khơi tập Pre đếch nâng khơi tập Pre-sama Samput bởi nâng rồi đó chẳng có sắp tại cao bay tệ lưu bồn biệt cần đà dục nâng thơ đọc nào từ chú bộ bút trần dục bởi nâng nâng chú Pre-sama Samput hai vai bằng cung bọn dập đáy và thoa tư như bị chết là cây lên nè bởi nâng bởi ba nà đất tình yêu bọn thả bọc bật bọn đôi chùm ra ơn xong bọn sẽ đặt dương tư canh sốc bọc nào trong bọc nhóm bọn đầm bay bọn bàn dập đáy và thoa hay nhóm bọn đằng bàn thơ tiết vai chùm phụ bọn lục sĩ thầy ở nà thả bật đất nâng bởi Pre-sama Samput bọn tật tu lớp bạn này tật tu bờ ca này buồn rồi bỏ anh ta bận đặc sệt thấy con tai bốn nâng tật tu tật can sọc cầm nát và lâm la ngày say và to máu cứ lục sệt thấy nâng sâu mà đặt tình nia Pre-sama Samput bạn này nâng ngày sâu mà đặt tình nia Pre-sama Samput đập bay nâng bàn thơ tiên ngày say tiên và nâng bị pru ngày nắng và lầm láng và ổn thay nhà thơ tiền đó ngày sẽ lục sẽ thấy nắng sông thơ tiền và to tiền và thơ tiền hai cà na sẽ bay chất từ lọt từ tiệc quanh nhiệt nhiều mây và từ tỉnh đây thơ quạt đập bay bay Pre-sama Samput còn từ cuồng nơi tay mà đo và nấy hay lấy lúc ta na thà ban đắc sẽ thấy nhiệt nhiều đằng nấy sẽ làm từ từ cao trên này hay nó từ cao than tê và đa nó tròn lửa tròn tì pram á phần đấy và từ cao tròn tì pram nâng lên lên chỗ tệ nâng mau mà nâu tiết đấy chỗ tệ bị tròn tì pram từ cao tròn tì của muối từ cao sầm rạch mẹ kho nó sẽ thiệp việc prum nó và lục tà nà thả bằng đất á phần đấy
បើគាត់សម្បូរដោយបុណ្យច្រើនណាស់គាត់រើស៊ីអីក៏ត្រូវរើស៊ីអីក៏ត្រូវដែរបកប្រកបមុខរបរកិច្ចការងារនឹងចំណេញរហូតព្រោះអីព្រោះគាត់បានបំពេញទៀននឹងយូរមកហើយប៉ុណ្ណេះ100,000ផែនដីហើយបើ100,000ផែនដីហើយនឹងអានិសង្ឃបុគ្គលដែលបានធ្វើទៀនបើហើយគាត់មិនមែនធ្វើតែទៀនប៉ុណ្ណឹងទេគាត់គោរពមេត្តាបិតាទៀតបើគាត់គោរពទូនេតិក្នុងខ្លួនឯងជាបុត្រគោរពបំរើមេត្តាបិតារបស់គាត់ទៀតឃើញទេអញ្ចឹងឯងវាពុំចំគុំជាមួយគ្នាអញ្ចឹងប៉ុណ្ណឹងញាតិញោមមែនទេគាត់ទៅធ្វើទៀនទៅធ្វើទៀនទៅហើយអត់គោរពមេត្តាបិតាអត់អញ្ចឹងទេប៉ុណ្ណេះបុគ្គលអ្នកមានធម៌ក្នុងខ្លួនណាបាទថ្ងៃមានទូនេតិគោរពខ្លួនឯងមានទូនេតិគោរពអ្នកចិត្តខាងមានទូនេតិគោរពមេត្តាបិតារបស់ខ្លួនមានសេចក្តីអនុគ្រោះបើដល់បុត្រធីតាភរិយាបើរបស់ខ្លួនដល់អ្នកបម្រើរបស់ខ្លួននឹងគឺថាប្រកបដោយមេត្តាធម៌សពគ្រប់បែបប្រការទាំងអស់បើប្រកបដោយមេត្តាធម៌អញ្ចឹងប៉ុណ្ណឹងសម័យថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តចេតពួនប៉ុណ្ណេះព្រះអង្គតែងតាំងលោកអនាថាបណ្ឌិតកសេថីថាជាអេតតកៈជាពុទ្ធោបដ្ឋៈរបស់ព្រះសម្មាសម្ពុទ្ធបើជាពុទ្ធោបដ្ឋៈបានន័យថាជាអ្នកឧបត្ថម្ភរបស់ព្រះសម្មាសម្ពុទ្ធកណ្ដាលបរិស័ទនិងកណ្ដាលភិក្ខុសង្ឃនឹងគឺលោកសេថីនឹងគឺជាអ្នកបានធ្វើទៀនច្រើនជាងគេប៉ុណ្ណេះបើតំណែងដែលគាត់បានធ្វើនឹងបើនឹងព្រះសម្មាសម្ពុទ្ធតែងតាំងអញ្ចឹងញាតិញោមបើតែងតាំងអញ្ចឹងជីវិតរបស់គាត់នឹងគាត់សប្បាយរីករាយណាស់ញាតិញោមបានជួបព្រះពុទ្ធសាសនាបានធ្វើទានជាមួយនឹងភិក្ខុសង្ឃនៅនឹងផ្ទះរបស់គាត់បើជារៀងរាល់ថ្ងៃនឹងមិនមែនធ្វើតែមួយថ្ងៃបើមួយថ្ងៃដូចយើងទេប៉ុណ្ណាគាត់ធ្វើរាល់ថ្ងៃតែម្ដងទៀតរបស់គាត់គាត់ធ្វើនឹងបើធ្វើទៀនរហូតដល់តែគាត់អស់អាយុជីវិតសង្ខារទៅប៉ុណ្ណេះបើបានគាត់ស្លាប់ទៅទៅកើតសុគតិភពទៅកើតឋានទេវតាទៅបើហើយដើម្បីឲ្យទៀនរបស់ញាតិញោមពុទ្ធបរិស័ទនឹងតែយើងមានតិចតួចស្ដួយស្ដៅមិនមានច្រើនដូចលោកសិទ្ធិនឹងធ្វើរាល់តែថ្ងៃមកមួយថ្ងៃរាប់រយអង្គរាប់ពាន់អង្គអញ្ចឹងហ៎ចឹងដើម្បីឲ្យទានរបស់យើងនឹងបានបន់បានអានិសង្ឃច្រើនតែយើងត្រូវធ្វើទានយ៉ាងម៉េចប៉ុណ្ណេះបើយើងត្រូវធ្វើទានយ៉ាងម៉េចមែនគេតែធ្វើទៅហើយបានបន់ច្រើនបានអានិសង្ឃច្រើនទេដូចយើងធ្វើស្រែអញ្ចឹងញោមបើស្រែដែលយើងធ្វើហើយយើងបោះចោលយើងគាត់តែយកស្រូវទៅព្រុសយកសន្ទូងទៅព្រុសហើយយើងអត់មើលអត់ថែអត់រសាទេហើយចេះតែយើងចេះតែយកទៅដាក់ទៅកន្លែងទីទួលទីគោកទីស្មៅអីយើងចេះតែសាព្រុសទៅអញ្ចឹងផលស្រូវក៏វាអត់ទៅបានច្រើនដែរអញ្ចឹងលោកសំដែងថាទៀនតែពុទ្ធបរិស័ទត្រូវធ្វើគឺត្រូវប្រកបដោយអង្គប៉ុណ្ណេះប្រកបដោយអង្គអង្គ6ប៉ុណ្ណេះណែអង្គ6អង្គខាងអ្នកទទួលនឹង3អង្គខាងញាតិញោមអ្នកធ្វើនឹង3ណែបច្ច័យ4ដែលពុទ្ធបរិស័ទធ្វើនឹងប៉ុណ្ណេះណែអង្គខាងអ្នកទទួល3យ៉ាងម៉េចយើងហៅថាបដិគ្គាអកជាស្រែបុនជាប្រសងក្តីជាលោកយាយលោកតាជាអ្នកមានសិលហ្នឹងគឺត្រូវមានអង្គ3អង្គ3ហ្នឹងទី1គឺលោកអស់ទៅនៅលោភៈញាតិញោមលោភៈនឹងអស់ទៅឬបើមិនទាន់អស់លោភៈទេលោកកំពុងតែសិក្សារៀនសូត្រអប់រំចិត្តដើម្បីឲ្យអស់ទៅអាលោភៈនេះជាគ្រឿងជាប់ជំពាក់ក្នុងចិត្តហ្នឹងមិនទាន់អស់មែនប៉ុន្តែសិក្សារៀនសូត្របធម៌បដិបត្តិបធម៌ប៉ុណ្ណាដើម្បីឲ្យអស់ទៅនៅលោភៈនឹងទី1ទី2លោកអស់ទៅនៅទោសៈណែប្រសងឬលោកយាយលោកតាអ្នកទទួលទានសាដកញាតញោមបច្ច័យ4ញាតញោមញាតញោមហ្នឹងគឺលោកអស់ទៅនៅទោសៈប៉ុន្តែបើលោកមិនទាន់អស់ទោសៈទេលោកសិក្សាបធម៌យកបធម៌ហ្នឹងមកអប់រំបរិបត្តិកុំឲ្យអាទោសៈហ្នឹងវាកើតច្រើនពេកបើបដិគិហកៈហ្នឹងញាតញោមហ្នឹងហើយទោសៈនៅមានមែនប៉ុន្តែយើងអប់រំឲ្យវាអស់ទៅម្ដងបន្តិចម្ដងបន្តិចប៉ុណ្ណានឹងទី2រួចទី3នោះលោកអស់ទៅនៅមោហៈ
ណាមោហៈហ្នឹងគឺជាសភាវៈធ្វើឲ្យយើងងឹតងងល់មិនដឹងខុសមិនដឹងត្រូវមិនដឹងល្អមិនដឹងអាក្រក់ណាញាតិញោមបើវងវែងតែម្ដងបើមិនដឹងទឹះមិនដឹងតំបន់ទេអញ្ចឹងលោកអ្នកទទួលទានហ្នឹងជាអ្នកអស់ទៅនៅមោហៈឬបើមិនទាន់អស់ទេលោកសិក្សារៀនសូត្រដើម្បីឲ្យអស់ទៅនៅមោហៈបើឲ្យអស់ទៅឲ្យសូន្យទៅនៅមោហៈប៉ុណ្ណេះចា៎ណែនឹងបដិគិហកៈលោកត្រូវប្រកបដោយអង្គ3ហ្នឹងព្រោះចំណែកញាតិញោមពុទ្ធបរិស័ទអ្នកធ្វើទានប៉ុណ្ណេះទៅប្រកបដោយអង្គ3ដែរបើមុននឹងធ្វើជ្រះថ្លាបើមុននឹងធ្វើទានហ្នឹងបានប្របែបបួលប្រជុំគ្នាជាឯកច្ឆានកូនចៅប្រុសស្រីទាំងអស់ណាត់ពេលវេលាគ្នាដាក់ថ្ងៃនីស្រាក់លុយគ្នាថាថ្ងៃនេះពេលនេះប៉ុណ្ណេះឆ្នាំនេះយើងត្រូវធ្វើបុណ្យបច្ច័យ4ជូនមេត្តាបិតារបស់យើងណែមុននឹងធ្វើហ្នឹងតាំងចិត្តជ្រះថ្លាប៉ុណ្ណេះមុននឹងធ្វើទានហ្នឹងណែអួយដល់ពេលតែកំពុងតែធ្វើណែកំពុងតែធ្វើកំពុងតែប្រគេនណែកំពុងតែជូនណែប៉ុណ្ណេះបើជាពិសេសថ្ងៃស្អែកប៉ុណ្ណេះលើកញ្ចប់សាដកទូលឡើងបច្ច័យ4ទូលឡើងលោកអាចារ្យអញ្ជើញមកម្ចាស់ដើមទៀនប្រធានដើមប៉ុនត្រូវតែមកញោមបើមិនមកទាំងអស់គ្នាក៏មកខ្លះដែរទុកតែម្នាក់ពីរនាក់ទេដែលថារវល់ធ្វើអីហ្នឹងនៅនងទៅបើអញ្ចឹងអ្នកម្ចាស់ទៀនហ្នឹងត្រូវតែមកប្រគេនដោយផ្ទាល់បើលោកអាចារ្យហៅមកអត់មកឲ្យលោកអាចារ្យប្រគេនជំនួសអាហ្នឹងអត់ទេញាតិញោមគ្រាន់តែឈ្មោះថាម្ចាស់ទៀនប៉ុន្តែបានធ្វើទៀនផងគិតតែភ្ញៀវឯណោះប៉ុណ្ណេះហ្នឹងហើយឥឡូវថាធ្វើទៀនប្រគេនមានបដិគិហកៈនិមន្តព្រះសង្ឃមកលោកអាចារ្យប្រកាសថាបងបងស្រីអញ្ជើញមកពូមីងម្ចាស់ទៀនអញ្ជើញមកអត់មកផងប៉ុណ្ណេះហ្នឹងហើយអត់តែរវល់នៅក្រៅណោះអញ្ចឹងធ្វើម៉េចទៅបើអញ្ចឹងយើងខ្វះបាត់តែមុញចេញចេតនាចេតនាកំពុងតែធ្វើកំពុងតែប្រគេនហ្នឹងអត់មានផងបើអញ្ចឹងរវល់យ៉ាងណាទុកកូនទុកចៅទុកបងទុកប្អូនហ្នឹងអ្នកទទួលភ្ញៀវបំរើភ្ញៀវទៅយើងម្ចាស់ដើមទៀនប្រទៀនដើមប៉ុនអញ្ជើញមកបើធ្វើតាមលោកអាចារ្យដែលគាត់ដឹកនាំវេដឹកនាំប្រគេនប្រកបដោយមនោសញ្ចេតនាជ្រះថ្លាដល់ឧត្តមឧត្តមប៉ុណ្ណេះនឹងរួចនឹងទី2ទី3នោះធ្វើទៀនរួចហើយមានស្ដាយក្រោយទេញោមបើធ្វើទៀនរួចហើយញ៉ាំងមនោសញ្ចេតនាជ្រះថ្លាសប្បាយរីករាយមិនធ្វើទៀនរួចហើយឆ្លុះគ្នាស្ដាយក្រោយទេអូយអាត្មាអញធ្វើទៀនធ្វើបុណ្យបច្ច័យ4ក៏មកធ្វើបុណ្យកំអីសល់លុយ 3-4,000 ដុល្លារដល់ធ្វើបុណ្យទៅអស់អស់លុយប្រមាណ1,000ហ្នឹងស្ដាយណាញោមមកបើនេះដល់នឹកស្ដាយឃើញអញ្ចឹងអានឹងធ្វើឲ្យបុណ្យរបស់ញាតិញោមអត់សូវបានបុណ្យទេបើវាមិនគ្រប់ប៉ុណ្ណេះដូចស្រូវយើងអញ្ចឹងយើងថាដាក់ឲ្យពេញមួយតាវដល់វាមិនបានមួយតាវបានតែកលាស់តាវធ្វើឲ្យស្ដាយក្រោយបើអានិសង្ឃក៏មិនបានភោរផង់បរិបូរគ្រប់គ្រាន់ដែរបើដូចជាអបតកៈសេដ្ឋីញាតិញោមអាត្មាសារលើកឡើងឯងគាត់ធ្វើទៀនហើយគាត់ស្ដាយក្រោយគាត់ថាយីទៀនអាត្មាអញធ្វើទៅល្អល្អណាប្រគេនលោកប្រគេនព្រះបច្ច័យកពុទ្ធណាប៉ណ្ណេះហ្នឹងហើយធ្វើនំបច្ចុកធ្វើនំប៉ាំងអីស្លសតការីល្អល្អហើយថាបើស្ដាយក្រោយរាប់បច្ច័យទៅបានមួយបន្តិចប៉ណ្ណេះណាចំណាយលុយធ្វើនំប៉ាំងអស់មួយកណ្ដើនំបច្ចុកអស់កណ្ដើដល់ពេលសរុបអាដេញគេចូលប៉ុនអស់បន្តិចបានបន្តិចមកស្ដាយក្រោយនេះចូលប៉ុនតិចតិចពេកចឹងទៅស្ដាយថាចំណាយអស់ច្រើនប៉ុន្តែជំនួយនឹងវាបានតិចដឹកឃើញស្ដាយក្រោយអាហ្នឹងហើយយើងអ្នកធ្វើទៀនហើយគេចូលប្រមាណចូលទៅបានតិចក៏យើមិនបានក៏អត់ទេមកបានច្រើនក៏ច្រើនទៅបានតិចក៏តិចទៅអាហ្នឹងបើយើងតាំងចិត្តថាយើងជាម្ចាស់ទៀនប៉ុណ្ណេះម្ចាស់ទៀនប្រធានប៉ុនអញ្ជើញគេមកចូលរួមគេចូលប្រមាណប៉ុណ្ណឹងមិនដូចការទេណាញោមហ៎បើចូល1000ក៏លុយ500ក៏បច្ច័យដែរណាបើហ្នឹងហើយណែដល់អញ្ចឹងយើងប្រជាទៀនសบายចិត្តត្រង់តែគេហូបបានច្រើនគេប្រសាបានច្រើនសบายចិត្តណាស់ប៉ុណ្ណេះហ្នឹងបុណ្យរួចរាល់ហើយអូ
อดเมียนนักสดายกราวไอ้เจเตียนเย็ดโยมปดบริษัทนั่งปิ้งลิงบริโบแต่มาดองมุนนั่งเทวก็เจริญแท้กระปงแต่เทวก็เจริญแท้หุ่ยเทวรู้ใช้ก็สบายจัดรีเจริญเจริญแท้เตี้ยบ่แทนไอ้ซองปิ้งลิงบริโบโดยเฉียงอุตรานอนอเมียดาตอนเนียงอุตรานอนอเมียดานั่ง